សូមជម្រាបសួរបងប្អូនប្រិយមិត្តទស្សនិកជនទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីលោកផែងវណ្ណៈប្រកាសឧបត្ថម្ភ1លានរៀលដល់សន្តិសុខរូបនេះក្រោយសាងកំហុសដោយអចេតនាប្រិយមិត្តជាច្រើនប្រកាសជាបានជ្រាបរួចមកហើយថាកាលពីវេលាម៉ោង8យប់នៅថ្ងៃទី6ខែមេសាឆ្នាំ2021ជនសង្ស័យជាសន្តិសុខយាមនៅធនាគារ ABAក្បែរស្ពានអាកាសសាដីហុយបានប្រើកំភ្លើងបាញ់ទៅលើជនរងគ្រោះដែលដេញកាប់ខ្លួនបណ្ដាលឲ្យបាត់បង់ជីវិតយោងទៅតាមវីដេអូដែលបានថតចេញពីកាមេរ៉ាសវត្ថិភាពឃើញថាជនសង្ស័យដែលជាសន្តិសុខបានដើរចុះឡើងតាមចិញ្ចើមផ្លូវដោយមានការនិយាយទូរស័ព្ទទៀតផងក្រោយបន្តិចមកស្រាប់តែជនរងគ្រោះដែលជាក្មេងស្ទាវបានដើរកំបិតបាទដើរយកកំបិតសម្ដៅមករកសន្តិសុខនោះពេលនោះឃើញក្មេងស្ទាវដេញកាប់សន្តិសុខរុកនោះហើយសន្តិសុខក៏បានបាញ់ការពារខ្លួនដោយតម្រង់ទៅរកជើងជនរងគ្រោះដែរតែហាក់មិនត្រូវក៏ក្មេងស្ទាវនោះដេញកាប់បន្តទៀតដើម្បីការពារខ្លួនទៀតនោះសន្តិសុខក៏បានបន្តបាញ់ទៀតទើបឃើញក្មេងស្ទាវនោះដេកដួលរហូតទៅដល់បាត់បង់ជីវិតតែម្ដងករណីនេះគឺជាការពារខ្លួនពីការដេញកាប់ប្រហាររបស់ក្រុមក្មេងស្ទាវពលគឺជាកំហុសអចេតនាទើបសន្តិសុខរោគនេះត្រូវបានលោកផែងវណ្ណៈលើកទឹកចិត្តជាមួយនឹងការឧបត្ថម្ភប្រាក់1លានរៀលទៅដល់គាត់ផងដែរលោកផែងវណ្ណៈក៏បានបង្ហោះសារនៅព្រឹកថ្ងៃទី7ខែមេសាឆ្នាំ2021យ៉ាងដូចនេះថាកំហុសដោយអចេតនាបែបនេះសូមបងប្អូនកុំអស់សង្ឃឹមស៊ូស៊ូឡើងបងប្អូនប្រជាពលរដ្ឋគោរពស្រឡាញ់គាំទ្របងច្រើនណាស់បងមិនមែនជាអ្នកមានអីនោះទេដល់ពេលដែលឃើញបងស្ថិតនៅក្នុងកលៈទេសៈដ៏លំបាកនេះបងសូមជួយឧបត្ថម្ភប្រាក់1លានរៀលទៅដល់បងប្រុសតាមរយៈលោកអធិការខណ្ឌសិនសុកសូមជូនពរបងជួបតែសំណាងល្អហើយសង្ឃឹមថាមន្ត្រីអនុវត្តច្បាប់នឹងយោគយល់បន្ថយបន្ធូរទៅដល់បងជាពំខានឡើយបាទនេះគឺជាព័ត៌មានអាប់ដេតថ្មីមួយទៀតហើយគឺលោកផែងវណ្ណៈបានប្រកាសឧបត្ថម្ភ1លានរៀលដល់សន្តិសុខមួយរូបដែលបានបាញ់សម្លាប់ក្រុមក្មេងស្ទាវនៅមុខធនាគារ ABA កាលពីយប់មិញនេះ